ើយប៉ោះក្រូចឆ្មាការ៉ុតជីមុខដំណាសណ្តែកគួរផ្លែអង្កាបឥឡូវយើងច្រាច់គួរយើងបែងប៉ោះទៀងការ៉ុតផ្លោកនិងខ្ទឹមបារាំងឲ្យវាស្អាតទៅហើយយើងហាន់ក្រូចឆ្មាដើម្បីស្បាច់ដាក់ហើយស្លោកសាច់អាចចាប់ដើមជើងឲ្យចាំបាច់សាច់បាច់ក្រូចហើយយើងច្របល់វាជាមួយនឹងទឹកក្រូចដែរវាស្លោកសាច់យើងចាប់ដើមដាក់អំបិលបន្តិចទៅទឹកត្រី2ស្លាបព្រា
យើងច្បល់វាឲ្យចូលទៅទៅស្ករស3ស្លាបព្រាប៊ីចេង1ស្លាបព្រាដែរចូលច្របល់ច្របល់វាឲ្យចូលជាតិយើងហាន់ស្បែកគោខ្ទឹមបារាំងខ្ទឹមបារាំងខ្ទឹមបារាំងទៀតឥឡូវយើងហាន់ប្រដាក់ហាន់ទៀត
ៅយើងដាក់សណ្ដែកដីជាការស្រាច់ឥឡូវយើងដាក់ខ្ទឹមរួយពីលើទៅឲ្យវាឈ្ងុយហើយហើយរួចរាល Thank you.